ូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ដឹងអំពីជោគជតារាសីលាភសក្ការៈលុយកាក់ការធ្វើដំណើរការរកស៊ីថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃនេះនៅពេលនេះនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃសៅរ៍ទី3ខែកក្កដាឆ្នាំ2021ត្រូវនឹងថ្ងៃ9រោចខែបឋមស័កឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565នាងខ្ញុំសូមបកស្រាយបញ្ជាក់ដូចតទៅឆ្នាំលាភសំណាងទាំង4មានដូចជាឆ្នាំថោះពងមនុស្សស្រីឆ្នាំម្សាញ់ពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំវកពងយក្សប្រុសថ្ងៃនេះរាល់កិច្ចការងារនិងបំណងប្រាថ្នារបស់អ្នកនឹងសម្រេចទៅបានទាំងអស់នៅក្នុងនោះសូមកុំមានក្តីបារម្ភទាក់ទងទៅនឹងកិច្ចការងារព្រមទាំងមុខរបររបស់អ្នកពីព្រោះអ្វីៗមានដំណើរការល្អប្រសើរណាស់ទន្ទឹមនឹងនោះសូមយកចិត្តទុកដាក់ចំពោះស្ថានភាពនៅជុំវិញខ្លួនមិនគួរឆ្លើយតបទៅនឹងអ្វីធំដុំនោះទេលោកអ្នកគួររក្សាភាពស្ងៀមស្ងាត់ទើបល្អប្រសើរក្រៅពីនេះលោកអ្នកទទួលបានអំណោយផលសម្រាប់ទំនាក់ទំនងនិងការចរចារាល់កិច្ចការងារទាំងឡាយថ្ងៃនេះមានអំណោយផលល្អសម្រាប់កិច្ចការងារណាស់ហើយស្ថានភាពវិជ្ជមាននឹងកើតឡើងចំពោះការងារអ្នកយ៉ាងប្រកបណាស់លោកអ្នកអាចធ្វើការបណ្ដាក់ទុនឬការផ្លាស់ប្ដូរការងារបានពីព្រោះអ្វីៗស្ថិតនៅក្នុងគន្លងផ្លូវដ៏ត្រឹមត្រូវនិងរីកចម្រើននៅក្នុងនោះរាល់ទំនាក់ទំនងតូចធំនានាមានភាពចាំបាច់បំផុតហើយចំពោះអាជីវករសូមបង្កើតការផ្សព្វផ្សាយពាណិជ្ជកម្មនៅក្នុងថ្ងៃនេះគួរសម្លឹងមើលលៀបសំណាងនៅទិសបច្ចឹមហើយលោកអ្នកព្យាយាមឆក់យកឱកាសនោះដោយភាពរស់រាយរាក់ទាក់និងស្វាហាប់បំផុតឆ្នាំមធ្យមទាំង5មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាពងយក្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំរកាពងយក្សប្រុសនិងឆ្នាំកុលពងមនុស្សស្រីថ្ងៃនេះកិច្ចការងារនិងរបររស៊ីនានានឹងទទួលបានទិន្នផលល្អប្រសើរនៅក្នុងនោះប្រសិនបើអ្នកមានបញ្ហាប្រតិប្រឡាផ្នែកហេរញ្ញវត្ថុកន្លងមកនេះថ្ងៃនេះជាពេលវេលាដ៏ល្អបំផុតសម្រាប់ការដោះស្រាយចំពោះការបង្កើតមុខរបរថ្មីឬការបណ្ដាក់ទុនគឺអាចធ្វើទៅបានដោយមិនបានជួបប្រទះនឹងបញ្ហាអ្វីសោះឡើយលោកអ្នកមិនចាំបាច់ត្រូវព្រួយបារម្ភចំពោះដំណើរការនេះទេនៅក្នុងវេលានេះស្របពេលនេះចំពោះលោកអ្នកដែលប្រកបការងាររដ្ឋឬឯកជនគឺអាចនឹងទទួលបានដំណឹងប្រែប្រួលខ្លះនៅក្នុងការងារក៏ប៉ុន្តែការផ្លាស់ប្ដូរនោះពឹងពាក់ទៅលើសកម្មភាពរបស់អ្នកទាំងស្រុងប្រសិនបើអ្នកសម្របខ្លួននោះអ្វីៗនឹងប្រែជាល្អប្រសើរបំផុតថ្ងៃនេះជាពេលវេលាល្អអំណោយផលល្អនៅក្នុងការទំនាក់ទំនងជាមួយនឹងមនុស្សជុំវិញខ្លួនពិសេសមនុស្សនៅក្នុងក្រុមការងារលោកអ្នកអាចមានលទ្ធភាពបង្កើតកម្រិតហេរញ្ញវត្ថុយ៉ាងមានប្រសិទ្ធភាពបំផុតនៅក្នុងថ្ងៃនេះអ្នកនឹងទទួលអារម្មណ៍ថារវល់ឬតឹងតឹងច្រើនតាំងពីពេលព្រឹកក៏ព្រោះតែទំនន់ការងារដែលស្ថិតនៅក្រោមការទទួលខុសត្រូវរបស់អ្នកដូច្នេះហើយយកល្អអ្នកគួរសុំជំនួយឬការចែករំលែកការងារខ្លះទៅកាន់មិត្តភ័ក្តិរួមក្រុមការងាររបស់អ្នកលើសពីនេះនៅក្នុងពេលនេះលោកអ្នកមានលទ្ធភាពយ៉ាងរលូននៅក្នុងការដោះស្រាយបញ្ហាចំនួនដូច្នេះអ្នកអាចប្រើពេលនេះដោះស្រាយរឿងរ៉ាវចាស់ផងដែរសម្រាប់ឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីនិងឆ្នាំចពងយក្សស្រីមុខរបរនិងកិច្ចការងាររបស់អ្នកស្ថិតនៅក្នុងដំណាក់កាលប្រែប្រួលដែលធ្វើឲ្យអ្នកមានការលំបាកនៅក្នុងការគ្រប់គ្រងនិងសម្រេចទៅតាមក្តីប្រាថ្នាណាស់មនុស្សមួយចំនួនដែលនៅក្បែរអ្នកហាក់មិនសូវចូលចិត្តគ្រប់គ្រងនឹងការសម្រេចចិត្តរបស់អ្នកទេឬគំនិតយោបល់របស់អ្នកឡើយបើទោះបីជាយ៉ាងណាក្តីសូមអ្នករក្សាភាពសប្បុរសជានិច្ចហើយបន្តការងារទាំងឡាយដែលស្ថិតនៅក្រោមការទទួលខុសត្រូវរបស់លោកអ្នកក្រៅពីនេះការធ្វើទំនាក់ទំនងជាមួយនឹងថ្នាក់លើគឺអាចធ្វើទៅបានលោកអ្នកមិនគួរបោះបង់គម្រោងរបស់ខ្លួនហើយដេញចាប់យកការងារថ្មីនោះទេឬធ្វើសកម្មភាពដោយឡែកនោះទេពីព្រោះប្រសិនបើអ្នកចំណាយពេលនិងយកចិត្តទុកដាក់ចំពោះការងារនៅក្នុងដៃនេះពេលនេះគឺលោកអ្នកនឹងធានាបាននៅភាពជោគជ័យច្រើនក្រៅពីនេះហាមដាច់ខាតនៅក្នុងការសម្រេចចិត្តដោយប្រញាប់ប្រញាល់នៅក្នុងពេលនេះអ្នកអាចនឹងងាយទទួលអារម្មណ៍មិនរីករាយដូច្នេះលោកអ្នកសូមព្យាយាមធ្វើយ៉ាងណាឲ្យពេលវេលានេះកន្លងផុតទៅ
ចាសសូមគោរពអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃសៅរ៍ទី3ខែកក្កដាឆ្នាំ2021សូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះ PAMS អរិយធម៌ខ្មែរក៏សូមអរគុណសូមជម្រាបលា។